សួស្តីកូនកូនថ្ងៃនេះកូនសុខសប្បាយដែរទេអញ្ចឹងថ្ងៃនេះយើងវិលមកជួបគ្នាទៀតហើយតាក់ទងជាមួយនឹងភាសាខ្មែររបស់យើងនៅមុននឹងឈានដល់ការសិក្សាអ្នកគឺចង់ឲ្យកូនរៀនសម្រាប់សិក្សាអីហើយរៀនជាស្រេចហ្នឹងណានៅពីខ្លួនដើម្បីរៀនសិក្សាជាមួយគ្នាថ្ងៃមុននេះក៏បានដាក់កិច្ចការផ្ទះមែនអត់អញ្ចឹងសូមកូនទាំងអស់គ្នាលើកិច្ចការផ្ទះឡើងមកផងនៅក្នុងសិក្ខាកុមនៅសម្ព័ន្ធទី17ណាគូអានតាក់ទងជាមួយនឹងកិច្ចការផ្ទះបន្តិចចូលរកពាក្យទៅបំពេញលម្អខាងក្រោមឲ្យបានត្រឹមត្រូវ1ខ្ញុំជា2ឪពុករបស់ខ្ញុំជា3ម្ដាយរបស់ខ្ញុំជាអញ្ចឹងគេឲ្យកូនបំពេញយកពាក្យមកបំពេញឲ្យបានត្រឹមត្រូវឥឡូវមើលចំណុចទី1គេដាក់ខ្ញុំជាអញ្ចឹងខ្ញុំសំដៅលើអ្នកណាកូនគឺខ្លួនខ្លួនឯងអញ្ចឹងកូនមើលមកត្រង់នេះគឺអ្នកគូកំណែឲ្យកូននៅកិច្ចការផ្ទះរបស់យើងអញ្ចឹងខ្ញុំជាជាសិស្សដែលសាកូនកូនជានៅរៀនអញ្ចឹងនេះគឺតែជាសិស្សណាទី2ឪពុករបស់ខ្ញុំជាគ្រូបង្រៀននៅត្រង់ចំណុចឪពុករបស់ខ្ញុំនេះគឺកូនអាចថាឪពុករបស់ខ្លួនឯងផ្ទាល់មកក៏បានដែរមិនបាច់ចាំទៅអ្នកគ្រូជួយចាំតាមរបស់កូនធ្វើការរៀនផ្សេងកូនអាចចាំមុខរបស់គាត់ផ្សេងបានណាកូនណាទី3ម្ដាយរបស់ខ្ញុំជាជាងកាត់ដេរសំលៀកបាទដូចគ្នាចំពោះកិច្ចការផ្ទះនេះម្ដាយរបស់កូនបើគាត់ជាមេផ្ទះគាត់ដាក់មេផ្ទះមកបើគាត់ជាអ្នកធ្វើការក្រុមហ៊ុនក៏ដាក់ក្រុមហ៊ុនឬក៏អីផ្សេងមកតាក់ទងជាមួយនឹងឪពុកម្ដាយរបស់ខ្លួនកូនតបតតែម្ដងណាអញ្ចឹងកិច្ចការផ្ទះគឺមានប៉ុណ្ណេះអ្នកគ្រូកំណែឲ្យអញ្ចឹងអ្នកគ្រូសូមប្រលែកនេះចុះសិនតាក់ទងជាមួយនឹងកិច្ចការផ្ទះរបស់យើងណាមកគឺយើងសិក្សាបានបញ្ចប់នៅថ្ងៃទី57ហើយតើតើជាមួយនឹងអ្នកលោកអ្នកសាស្ត្រាថ្ងៃនេះគឺយើងសិក្សាបន្តមេរៀនថ្មីតើតើជាមួយនឹងមេរៀនទី58ណាថ្ងៃនេះយើងសិក្សាមេរៀនទី58ការងារពុកម៉ែខ្ញុំចាំមេរៀនទី58ការងារពុកម៉ែខ្ញុំមានគោលបំណងចង់ឲ្យយើងដឹងពីការងារផ្សេងផ្សេងរបស់ពុកម្ដាយកូនណាអូខេតោះក្លែងមើលរូបភាពពីកូនចានៅក្នុងនេះតើកូនឃើញអ្វីខ្លះណានេះអ្នកគ្រូចាស់សួរថាតើរូបភាពនេះកូនឃើញអ្វីត្រង់ចំណុចណាអ្នកគ្រូនេះកូនឃើញអីកូនឃើញនារីម្នាក់កំពុងតែកាន់ខ្សែម៉ែដល់កូនដឹងថាខ្សែម៉ែហ្នឹងគាត់ធ្វើអីចាស់គឺគាត់វាស់ទំហំខ្លួនចាណាគាត់វាស់ទំហំខ្លួនចាំតាគាត់មុខរបរគាត់ធ្វើអីកូនគឺជាងកាត់ដេរណាតាក់ទងជាមួយនឹងរូបភាពនេះចូលកលែងមើលបរំម្នាក់នេះវិញគាត់ឃើញអីនៅដៃគាត់គាត់កាន់អីកូនគាត់លីចប់ចឹងស្មានមើលថាគាត់លីចប់ទៅណាទៅធ្វើស្រែចំចំការឯកុមារាម្នាក់នេះវិញគឺកំពុងតែអានសៀវសៀវភៅណាចាំតារូបភាពរបស់យើងទាំងមូលនេះចង់និយាយអំពីអ្វីណាស់ដឹងកូនចាគឺចង់និយាយអំពីការងារផ្សេងផ្សេងរបស់ឪពុកម្ដាយតែរូបភាពនេះគាត់ថាការងារផ្សេងផ្សេងរបស់ឪពុកម្ដាយរបស់យើងណាចឹងឯងគូបាត់រូបភាពនៅខាងនេះចាតាក់ទងជាមួយនឹងមេរៀនរបស់យើងកូនអាចបើកនៅទំព័រ108ណាអត្ថបទចម្រៀងរបស់យើងនៅក្នុងនេះគឺអ្នកគ្រូនឹងឲ្យកូនស្វែងរកពាក្យបាក់ជាមួយគ្នាជាមួយអ្នកគ្រូចាំពីអ្នកគ្រូបានសរសេរលក្ខណៈគ្នាឥឡូវអ្នកគ្រូអានឲ្យកូនស្ដាប់បន្តិចសិនណាតោះខ្ញុំមានម៉ែ
ម៉ែមិនតូចស្អាតម៉ែហើយម៉ែមិនតូចស្អាតកន្លែងនេះជាកន្លែងបន្ទរតែនេះទូបានសរសេរដាក់បន្ទរហើយទេនេះគឺសរសេរលើចុះក្រោមឲ្យឃើញណាខ្ញុំមានពុកជាអ្នកចំការពុកអុកសាថែមទាំងពូកែដាំដំណាំបានប្រាក់ហូរហែដើម្បីពុកម៉ែខ្ញុំត្រូវខំរៀនម៉ែហើយយើងត្រូវខំរៀនចា៎តែគូអាននេះដើម្បីឲ្យកូនស្វែងរកពីពិបាកណាមើលតែអ្នករកបានគូសេះឲ្យខ្ញុំឃើញមានពីអីគេតោះណោះអានេះណោះពីទ្រាំណាតជើងរកពជើងយយើងអានថាទ្រាំពីណាគេទៀតហើយយើងI'm done.
ៅតែ108ណាចាំដល់ទៀតតោះដល់ទៀតណាតែគ្រូជ្រៀងយកតែម្ដងណាខ្ញុំមានម៉ែពូកែកាត់ដេរពេលទុំនេថៃកូនប្រុសស្រីទ្រាប់ក្នុងទៀងទៀងចាំងទៀងថ្មីទោះអត់នឿយក្ដីម៉ែមិនដូចដែរមែនហើយម៉ែមិនដូចដែរខ្ញុំមានពងជាអ្នកចំការពងលំសាថែមទៀងពូកែដាំដំណាំបានប្រាំងហូហើយដើម្បីពងម៉ែខ្ញុំត្រូវខំរៀនមែនខំរៀនចាឲ្យទៅផ្ទះវិញសែអង្គធ្វើមើលឲ្យជ្រៀងពេលជ្រៀងហើយថតវីដេអូឲ្យអ្នកគ្រូស្ដាប់ផងណាឥឡូវយើងកលេសទៅមើលសំណួរទាំងអស់គ្នាវិញគឺនៅត្រង់ទំព័រ109ណាសំណួរដែលសំណួររបស់យើងមានរហូតដល់4សំណួរណាបងណាសំណួរទី1គឺសួរថាតើពេលទំនេរម្ដាយធ្វើអ្វីខ្លះអ្វីខ្លះ1ឬក៏ច្រើនកូនចាគឺច្រើនណាទី2គឺសួរថាតើឪពុកធ្វើការងារអ្វីទី3តើម្ដាយតើឪពុកម្ដាយមានទឹកចិត្តដូចម្ដេចចំពោះកូនទី4តើអ្នកគួរធ្វើដូចម្ដេចដើម្បីឲ្យពុកម៉ែរបស់អ្នកសុខចិត្តសំណួរទី4នេះគឺជាសំណួរពិសេសមែនតើណាខ្ញុំស្ដាប់បានសំណួរកលេសទៅមើលសំណួរទី4នៅសំណួរទាំងអស់មែនគួរនេះណាសន្តោត្រង់ទំព័រ109ណាអញ្ចឹងតកតជាមួយនឹងសំណួររបស់យើងអត្ថបទរបស់យើងជាអត្ថបទមេសូឬក៏ចម្រៀងគេធ្វើបែបនេះប៉ុន្តែនៅពេលដែលកូនឆ្លើយសំណួរគឺអត់ឆ្លើយតាមរយៈដូចអញ្ចឹងទេមានន័យថាយើងឆ្លើយពាក្យរៀងណាកូនណាអញ្ចឹងឥឡូវទៅមើលចម្លើយទាំងអស់គ្នាណាyou
្ញុំនេះដើម្បីឲ្យពុកម៉ែរបស់ខ្ញុំសប្បាយចិត្តខ្ញុំត្រូវតែខិតខំប្រឹងប្រែងរៀនសូត្រពួកយើងជាសិស្សកាលណាកូនខិតខំប្រឹងប្រែងរៀនសូត្របានកែលោកប៉ាអ្នកម៉ាក់យើងនឹងសប្បាយចិត្តណាអញ្ចឹងតាក់ទងជាមួយនឹងមេរៀនអត្តបទរៀនសូត្រក៏ណាស់ណាចម្រៀងនេះគឺនេះគ្រូសុំបញ្ចប់តែត្រឹមហ្នឹងណាពេលកូនកត់ត្រានេះគ្រូជាកត់ថ្ងៃខែចំណងជើងមេរៀនពាក្យពិបាកហើយនៅចម្លើយមិនបាច់កត់អត្តបទមេសូឬក៏ចម្រៀងអីណាកូនពាក្យពិបាកហើយនៅចម្លើយយើងតែម្ដងចឹងថ្ងៃនេះជួបគ្នាត្រឹមហ្នឹងហើយចាំជួបគ្នានៅវីដេអូក្រោយបន្តទៀតណាអរ